បាទចូលនិវត្តន៍ហ្នឹងគឺថាមានកិច្ចការនៅក្នុងខ្លួនឯងផ្ទាល់ហ្នឹងគឺត្រូវធ្វើម៉េចដើម្បីបង្កើនសុខភាពរបស់ឲ្យបានគាត់បានបន្តិចនៅក្នុងនេះគឺខ្ញុំបានលេចលឺតំណែងពីអ្នកស្រីនឹងផ្ទាល់ហ្នឹងគឺនិយាយពីរឿងការរៀបចំនៅរបស់អង្គការក្រមខ្មែរហ្នឹងដែលមានកម្មវិធីតាក់ទងនៅក្នុងការសាងសង់នៅរូបថ្មីថ្មីទៀតដែលមានព័ត៌មានថានឹងនាំមកពីប្រទេសកម្ពុជាខ្ញុំមិនដឹងថាមានអីខ្លះនៅក្នុងនោះហើយអាចជម្រាបបានព្រោះខ្ញុំជើងក្រោយទេអានឹងគឺថាអាចនឹងផ្ដល់ជាមតិឬក៏យោបល់ជាបន្តបន្ទាប់ចា៎កន្លងមកក៏មានលោកតារាវិយបងប្អូនខ្លះក៏សួរថាក្រុងខ្មែរហេតុអីឃើញលែងឃើញប្រកាសអីអីចឹងគាត់ក៏ចង់ដូចថាតាមដានមើលព្រោះយើងកាលមុនយើងប្រកាសថាចង់ធ្វើលបងធ្វើអីអីចឹងក៏ឲ្យក៏ស្ងាត់ទៅវិញដោយសារយើងត្រូវការថវិកាច្រើនធ្វើនឹងអញ្ចឹងឥឡូវយើងក៏ផ្អាកប្រកាសមករយៈសិនឲ្យឃើញថាលុយច្រើនពេកដូចធ្ងន់ដូចមានភារកិច្ចធ្ងន់ដែលត្រូវធ្វើអញ្ចឹងក៏យើងធ្វើមកវគ្គមកវគ្គចា៎ឥឡូវយើងយកព្រមបានមកហើយក្នុងឆ្នាំមុនហ្នឹងឥឡូវឆ្នាំនេះនាងខ្ញុំក៏បានចុះទៅឲ្យព្យាងកសាងរូបបាតជ័យវរម័នទី7និងព្រះនាងអន្តរទេវីដែលជាមហេសីចា៎និងតោមួយគូគឺតោមកពីប្រាសាទសំបូរព្រៃគុកចា៎តាមលំនាំរចនាបថចា៎ចា៎ប្រាសាទសំបូរព្រៃគុកចា៎ព្រោះហើយហើយក៏នាងខ្ញុំបានចុះទៅអបិស័យ2អាទិត្យមុននឹងអបិស័យបាតជ័យវរម័នដែលមានកម្ពស់1.3 ម៉ែត្រ3ទឹកចា៎ហើយនឹងរូបតោនៅខាងនោះនឹងជាងគាត់ធ្វើថ្មពីថ្មភក់មកពីភ្នំត្បែងមានជ័យឲ្យត្រូវនឹងថ្មព្រំរបស់យើងបាទមករូបខាងក្រោយហ្នឹងគឺមាន4រូបហ្នឹងចាហើយអញ្ចឹងគឺយើងបានទៅអបស័យពីអតីតមុននៃខ្ញុំចុះទៅស្រុកខ្មែរហ្នឹងយើងមុនលោកបានជា6 7អង្គហើយនឹងយាយជីតាជីដែលគាត់ស្លៀកពាក់សហ្នឹងបាទជា20 30នាក់ដែរហើយនាងខ្ញុំក៏បានចែកទៅថាយើងចែកទៀនចាចែកទៀនជូនគាត់ពេលយើងធ្វើប៉ុនខ្មែរយើងតែធ្វើពាក្យថាធ្វើប៉ុននឹងធ្វើទៀនអញ្ចឹងក៏យើងធ្វើប៉ុនហើយក៏យើងបាត់ចែកទៀនជូនគាត់មានថ្នាំពេទ្យមានទឹកអប់មានលុយមានសរងហើយនឹងមានកមាពានាពណ៌សហ្នឹងរូបហ្នឹងគឺបើសិនខ្ញុំកត់សម្គាល់មើលពីព្រោះយើងចាប់ដើមដំបូងគេបង្អស់ពីរឿងតោនេះហ្នឹងគឺវាមានលក្ខណៈប្លែកពីតោឲ្យទៀតទៀតនៅក្នុងជំនាន់កសាងប្រាសាទទូបីនៅក្នុងរចនាបថបាយ័នឬក៏តោនៅអង្គរឬក៏នេះក៏ដោយនឹងវាប្លែកពីគ្នាគឺតោនេះខុសត្រង់ថារោមនឹងគឺរួញចាបាទគឺខុសប្លែកពីតោទាំងអស់ហើយមានតែមួយគត់ដែលយើងអាចស្វែងរកបានគឺនៅប្រាសាទសំបូរព្រៃគុកហើយបើសិនជាយើងគិតមើលពីរឿងប្រវត្តិសាស្ត្រវិញសំបូរព្រៃគុកនឹងគឺកសាងនៅក្នុងសតវត្សទី6ដល់ទី7តែប៉ុណ្្នឹងទេក៏ប៉ុន្តែវាមានចែកចែកជា3ក្រុមគឺ1នៅក្នុងសំបូរព្រៃគុកនឹងវាមានក្រុមទី1គឺរូបនឹងគឺគេហៅថាប្រាសាទសំបូរដែលមានទឹកដីទាំងអស់នឹងគឺបូកសរុបនឹងគឺមានចំនួន1000 A នឹងគឺយើងវាយទៅជាអេកតានឹងវាប្រហែលខ្ទង់ជាង50អេកតាដែរនៅក្នុងនឹងគឺវាមានរូបប្រាសាទទាំងអស់ហ្នឹងគឺចំនួន150ប្រាសាទនៅក្នុងប្រាសាទសំបូរព្រៃគុកហ្នឹងដែលគេធ្វើនឹងឧទ្ទិសដល់ព្រហ្មញ្ញសាសនាក៏ប៉ុន្តែក្នុងការបែងចែកហ្នឹងវាមានបែងចែកជា3ធំធំគឺលក្ខណៈគឺនៅក្នុងប្រាសាទសំបូរព្រៃគុក1គឺប្រាសាទគេហៅថាប្រាសាទសំបូរនៅក្នុងហ្នឹងគឺធ្វើឡើងដើម្បីគេហៅថាព្រះសេវៈហ្នឹងគឺសរជាតិមកវិញគឺតំណាងនៅក្នុងហ្នឹងផ្នែកទី2គេហៅថាប្រាសាទយាយពាន់ប្រាសាទយាយពាន់ហ្នឹងគឺវាមានប្រាសាទដែលកសាងតូចៗហ្នឹងចំនួន22ប្រាសាទដែលធ្វើនៅក្នុងចន្លោះសតវត្សទី7គឺមានពីឆ្នាំ600ដល់ឆ្នាំ635មុនគ្រិស្តសករាជនឹងទៅទៀតនៅក្នុងជំនាន់រជ្ជកាលប្របាទអេសនៈវរ្ម័នទី1ដែលមានជំនឿនៅក្នុងព្រហ្មញ្ញសាសនានឹងឯងហើយផ្នែកទី3គឺដែលមានរូបតោដែលប្លែកជាងគេទាំងអស់នៅក្នុងប្រទេសកម្ពុជាហ្នឹងគឺពុំមានតោណាដូចតោហ្នឹងទេដែលមានរោមដែលខ្ញុំថារៀងរួញរួញហ្នឹងគឺស្ថិតនៅក្នុងប្រាសាទគេហៅថាបូរាមប្រាសាទបូរាមហ្នឹងគឺជុំការខ្លះគេហៅអ្នកស្រុកគេហៅថាប្រាសាទតោដែលមាន
ទាំងអស់ហ្នឹងគឺតោចំនួន8ដែលក្នុងច្រកមួយនឹងមួយហ្នឹងគឺមានតោ2ឈរយាមនៅកន្លែងហ្នឹងហើយរូបដូចគ្នាទាំងអស់គឺមានរោមរួញរួញនឹងឯងដែលស្ថិតនៅក្នុងប្រាសាទបុរាណហើយនៅក្នុងប្រាសាទបុរាណហ្នឹងគឺវាមានប្រាសាទតូចតូចចំនួន18ហ្នឹងដែរយ៉ាងណាមិញគឺយើងឃើញថានេះគឺជារចនាបថមួយសម្បូរព្រៃគុកដែលស្ថិតនៅក្នុងប្រហែលខ្ទង់30គីឡូម៉ែត្រពីខេត្តកំពង់ធំហើយបើសិនយើងបាទហើយបើសិនជាយើងគិតពីខាងសៀមរាបទៅវាប្រហែលខ្ទង់ជាង700ម៉ាយពីសៀមរាបហ្នឹងដែរចា៎បាទអានឹងគឺវាឆ្ងាយដែរបាទដូច72ម៉ោងដែរបាទ72ម៉ោងដែរហើយនៅក្នុងហ្នឹងគឺយើងនៅចាំថាប្រាសាទបន្ទាយក្ដីដែលគេល្បីជាងគេដែលមានរូបនាគក្បាល9ហ្នឹងដែលយើងនិយាយលើកមុនរួចទៅហើយហ្នឹងហើយអានឹងដែលមនុស្សទេសចរទាំងប្រមាណតែងទៅឈប់នៅកន្លែងហ្នឹងគឺទី1ទៅប្រាសាទបន្ទាយក្ដីហើយមួយទៀតគឺទៅមើលប្រាសាទសម្បូរព្រៃគុកហើយដែលមានលបងព័ទ្ធជុំវិញគឺល្អអាចារ្យមែនតើយ៉ាងណាមិញគឺយើងត្រូវសង្កេតមួយផ្នែកមួយទៀតដែលតាក់ទងនៅក្នុងរូបជ័យវរ្ម័នទី7ដែលព្រះអង្គកំពុងធ្វើសមាធិហ្នឹងឯងគឺរូបហ្នឹងរូបធ្វើសមាធិដោយរូបពុទ្ធអញ្ចឹងដែរដែលមានពហោះខាងស្ដាំដាក់លើខាងឆ្វេងគឺត្រង់ធ្វើសមាធិហើយនឹងរូបមួយទៀតហ្នឹងដែលជាមហេសីរបស់ព្រះបាទជ័យវរ្ម័នទី2ទី7ហ្នឹងគឺព្រះនាងអន្តរទេវីហើយព្រះនាងអន្តរទេវីហ្នឹងគឺជាមហេសីទី2ទេបន្ទាប់ពីប្អូនរបស់ខ្លួនហ្នឹងបានសោយទីបង្គត់ទៅបានជ័យវរ្ម័នទី7ហ្នឹងគឺយកបងនឹងគឺជាមហេសីនឹងបាទបន្តអន្តរទេវីហ្នឹងគឺជាមហេសីទី2ទី2ចាទី1ហ្នឹងគឺជ័យទេវីជ័យទេវីអូបាទជ័យទេវីហ្នឹងគឺប្អូនប្អូនទេគាត់ត្រូវជាត្រូវគេថាចូលទីមង្គតទៅហើយបន្ទាប់មកបានបងហ្នឹងគឺអន្តរទេវីហ្នឹងគឺបានមកធ្វើជាមហេសីរបស់ព្រះបាទជ័យវរ្ម័នទី7យ៉ាងណាមិញចំពោះរឿងដែលតំណាងនឹងអន្តរទេវីដែលយើងស្គាល់ធ្លាប់ឮឈ្មោះដែលល្បីចុងក្រោយនេះគឺដោយសារមានមូលហេតុច្រើននៅក្នុងនោះបើសិនជាយើងគិតមើលទៅគឺថាតំបងតំប្អូនជ័យរាជាទីទេវីក៏ដោយអន្តរទេវីក៏ដោយនឹងគឺជាព្រមទាំងព្រះបាទជ័យវរ្ម័នទី7គឺជាយុគនៅក្នុងប្រវត្តិសាស្ត្រគឺថាគោរពព្រះពុទ្ធសាសនាគឺបដូរពីព្រហ្មញ្ញសាសនាមកព្រះពុទ្ធសាសនាវិញអានឹងជាលើកទី1ដែលនៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី2ហ្នឹងគឺលោកបដូរពីរឿងជំនឿនឹងផ្ទាល់តែម្ដងហើយចំពោះស្នាដៃរបស់ព្រះនាងអន្តរទេវីដែលយើងឃើញដល់អស្ចារ្យហ្នឹងគឺលុតគង់ថ្វាយគុំដែលប្រណមអញ្ចឹងគេហៅថាប្រណមហ្នឹងអានឹងគឺបង្ហាញនៅការលុះដល់លទ្ធិពុទ្ធសាសនានឹងផ្ទាល់តែម្ដងគឺថ្វាយបង្គំដែលមានព្រះសមណគោតមជាប្រធាននឹងឯងដែលយើងឃើញថាជាតំណាងនៅលើបានខ្លួនសក់គឺមានរូបព្រះគេឆ្លាក់បងខ្ញុំក៏បានសួរជាងថាតំណាងអីចឹងបងនឹងគឺរូបពុទ្ធនឹងឯងរូបពុទ្ធនៅលើភ្នួងសក់របស់ព្រះនេះរូបនោះឃើញយើងឃើញក្នុងរូបភាពនោះបាំងក៏បានចាប៉ុន្តែនឹងគឺដាក់ពីដើមគឺគេបួងសក់ឡើងទៅគឺមានក្បាំងមកគេណាអូក្បាំងជារូបព្រះបាទរូបព្រះតំណាងបាទពុទ្ធហ្នឹងហើយចា៎ហើយព្រះនាងនេះគឺនៅក្នុងស្នាដៃព្រះនាងអន្តរទេវីហ្នឹងដែលយើងមើលឃើញដែលអស្ចារ្យហើយធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងហ្នឹងគឺអញ្ចេះបានផ្សព្វផ្សាយនៅវប្បធម៌ហើយនិងអរិយធម៌របស់ខ្មែរហ្នឹងគឺថាគ្រប់ទីកន្លែងទាំងអស់មានការសាងសង់ឧទាហរណ៍ដូចជាបណ្ណាល័យតម្កល់នៅក្បួនច្បាប់ផ្សេងផ្សេងនៅខាងផ្នែកអសរសាស្ត្រហ្នឹងមួយហើយបើយើងទៅអង្គរវត្តគឺប្រាសាទសួរព្រាត់អាហ្នឹងគឺជាក្នុងប្រាសាទមួយមួយគឺតគ្នាហ្នឹងមានកន្លែងគេហៅថាជារបៀបមណ្ឌលសុខភាពគឺមានន័យថាបើសិនជាបាទដូចមន្ទីរពេទ្យតូចតូចអញ្ចឹងបើសិនជាគេថាឯកទេសហ្មងបាក់ដៃបាក់ជើងវាមានកូនប្រាសាទមួយបើសិនមានគោត្រូវការឆ្នាំចំណាំងអីហ្នឹងប្រាសាទមួយទៀតប៉ុន្តែសួរប្រន់មានន័យថាជាប់គ្នាហ្នឹងដូចជាដើរសួរលើខ្សែពួរអញ្ចឹងហើយប្រាសាទភ្នំរូង
នៅប្រទេសសៀមសពថ្ងៃហ្នឹងក៏មានគេហៅថាបណ្ណាល័យដែលមានសាលាចារឹកហើយជាអក្សរខ្មែរខ្ញុំបានទៅឃើញដែរចឹងក៏ជំនាន់ហ្នឹងជំនាន់ព្រះបាទជ័យវរ្ម័នក្រៅពីព្រះបាទជ័យវរ្ម័នគាត់មានដូចថាអមទី7ហ្នឹងគាត់មានអំណាចនឹងធ្វើសឹកធ្វើអីចឹងតែប៉ុន្តែព្រនាងអន្តរទេវីក៏គាត់ជួយច្រើនជួយខាងអក្សរសាស្ត្របង្កើតជាបណ្ណាល័យចាបណ្ណាល័យហើយនឹងធ្វើមន្ទីរសុខភាពមន្ទីរ8មន្ទីរសុខភាពនឹងដូចគ្នាចាហើយនឹងដូចខ្ញុំលើកថាធ្វើជាផ្ទះសំណាក់ផ្ទះឆោទៀនសាលាឆោទៀនសាលាឆោទៀនដែរចាដូចថាសាលាឆោទៀនហ្នឹងមានន័យថាយើងទៅតាមផ្លូវឆ្ងាយឆ្ងាយអញ្ចឹងយើងកន្លែងសម្រាកដូចថាយើងទៅហត់ចឹងគេមានខ្ញុំធ្លាប់ឃើញជំនាន់មុនណាជំនាន់កន្លងមកបើលើអត់ដែរឃើញយើងគឺគេដាក់ពីងទឹកមានផ្ទាល់មានអីដូចថាយើងអាចដើរផ្លូវឆ្ងាយអញ្ចឹងទៅយើងត្រូវការស្រីទឹកយើងត្រូវការទឹកអីគេមាននៅមុខផ្ទះឲ្យស្រាប់ប៉ុន្តែសម័យលើដូចអត់ឃើញបើសាលាឆោទៀនហ្នឹងគឺបើសិនយើងមើលរបៀបដូចជាកូនកត់ទូចអញ្ចឹងចាកន្លែងសម្រាកកន្លែងសម្រាកបងអារបៀបដូចនៅភាសាអង់គ្លេសគេហៅថា rest area ហ្នឹងប៉ុន្តែវាអញ្ចេះចំពោះអ្នកធ្វើដំណើរតាំងពីបរមបរាណហ្នឹងគឺធ្វើដំណើរទៅតាមរទេះគោជើងតាមឬថ្មើរជើងរទេះគោឬក៏រទេះសេះដូច្នេះកាត់ពីភូមិមួយទៅភូមិមួយហ្នឹងគឺមានការលំបាកណាស់ហើយការនឿយហត់នៅក្នុងពេលធ្វើដំណើរហ្នឹងតលមានកន្លែងសម្រាកជុំកាលគេហៅថាដេកផ្លូវដេកផ្លូវហ្នឹងគឺសាលាឆោទៀនគេចូលទៅសំណាក់កន្លែងហ្នឹងឯងចាឃើញតែជំនាន់ហ្នឹងអត់មានជំនាញអីផ្សេងផ្សេងយើងមានតែអឺតេសកូឬតេសសេះឬក៏ដើរថ្មើរជើងអញ្ចឹងយើងពីមុនមកគឺគេធ្វើតែអញ្ចឹងឯងអញ្ចឹងជាការល្អណាក៏ជំនាន់គាត់ហ្នឹងគាត់បង្កើតបានច្រើនណាបានសាលាឆោទៀនហ្នឹងបានមន្ទីរពេទ្យហើយនឹងការអសសាសអីសភៅដូចយើងសប្ងៃគឺអ្វីៗទាំងអស់គេចារនៅលើស្ត្រាចាដូច្នេះពេលសំដែងធម៌ទេសនាក្តីក៏ត្រូវបើកស្ត្រាហ្នឹងមកសំដែងធម៌ហ្នឹងដែរប៉ុន្តែឥឡូវហ្នឹងគឺវាផ្សេងណាស់ណាប៉ុន្តែពីដើមហ្នឹងគឺខ្ញុំនៅចាំគឺមានតកតងចឹងហើយអញ្ចឹងជំនាន់ហ្នឹងដូចថាគាត់ជាស្ត្រីនាំមុខណាពីដើមមកចេះតែស្ត្រីជាធំហ្នឹងអញ្ចឹងនិយាយមេដាធិបតីជំនាន់ហ្នឹងអញ្ចឹងគាត់មានចំណេះដែលផ្សព្វផ្សាយទៅឲ្យប្រជាជនយើងជំនាន់ហ្នឹងរៀសឲ្យគាត់បានចេះដឹងខាងអក្សរសាស្ត្រផងនិងមន្ទីរពេទ្យនិងបណ្ណាល័យចាបណ្ណាល័យចាហើយនឹងសាលាឆោទៀនកន្លែងសម្រាប់នឹងអញ្ចឹងជាស្នាដៃផុសគាត់អញ្ចឹងហើយបានយើងយកព្រះនាងអន្តរទេវីនិងព្រះបាទជ័យវរ្ម័នមកទីក្រុងលូនេះដើម្បីជាប្រវត្តិសាស្ត្រមួយទុកឲ្យកូនចៅយើងទៅសេនិយាយប្រវត្តិអញ្ចឹងទៅប្រាប់ដល់កូនចៅយើងជំនាន់ក្រោយហេតុអីក៏យើងមានជំនាន់នឹងយើងមានស្ត្រីនាំមុខចាជាមេដាធិបតីនឹងគឺជំនាន់ខ្មែរយើងមិនធម្មតាជំនាន់នឹងចាគឺស្ត្រីគឺយើងចេញមុខធ្វើកិច្ចការសង្គមដូចគ្នាមិនមែនថាជំនាន់បច្ចុប្បន្ននេះទេអញ្ចឹងយើងយកមកនឹងដោយសារមានហេតុផលរឿងអីដែលលោកបងមានប្រសាសន៍មិនអញ្ចឹងចាអញ្ចឹងការប្របត្តិជ័យប្រមាណគាត់សាងសង់ព្រំណាព្រំបាយ័នអញ្ចឹងយើងយកព្រំមកហើយនឹងជាដូចថាគាត់តំណាងគាត់ដែរអញ្ចឹងឥឡូវយើងយកមានអន្តរទេវីមកទៀតអញ្ចឹងអ្វីដែលបងមានប្រសាសន៍មិនហ្នឹងគឺតកតងនឹងអស់ហ្នឹងហើយតោប្រាសាទព្រៃគុកមិញសម្បូរព្រៃគុកមិញក៏មានរឿងពីក្រោយនឹងដែរចាមានរឿងតកតងនៅក្នុងហ្នឹងប៉ុន្តែនៅក្នុងហ្នឹងគឺដោយសារសតវត្សទី6ដល់ទី7ហ្នឹងគឺនៅក្នុងយុគរជ្ជកាលរបស់ប្រជាឥសានទី1ហ្នឹងទេដែលនៅកាន់គេហៅថាសាសនាគេហៅព្រហ្មញ្ញសាសនានៅឡើយដូច្នេះអ្វីៗទាំងអស់គឺគ្រាន់តែធ្វើអ្វីៗដើម្បីបូជាដល់សេវៈនៅប្រព្រំចា៎យល់ទាស់ទេយើងគួរផ្ចង់គេហៅថាការពិភាក្សាគ្នាពីរឿងគេហៅថារូបបរមាសំខាន់ទាំងពីរគឺអន្តរទេវី1និងជ័យវរ្ម័នទី21ចា៎រូបបាយ័នគឺយើងរមើលទៅវាមានប្រហែលគ្នាព្រោះបាយ័នហ្នឹងគឺវាមាននៅក្នុងព្រហ្មញ្ញសាសនាក៏មានរបៀបគេហៅថាព្រំមុខ4ដូចគ្នាអញ្ចឹងដែរគាត់តែខុសគ្នាថាមាននិស័យអង្គុយគេហៅថាចោមហោងឬក៏ខ្វែងជើងគ្នាតែប៉ុណ្្នឹងណាហើយនៅរូបបាយ័នហ្នឹងគឺមានជាកម្រងជាគេហៅថាការឈូកតបការឈូកនឹងលៀបឡើងមកជាជំនាន់មានរូបបរមាប្រពុតនឹងដែរសំខាន់ជាងគេគឺខ្ញុំមានការចាប់អារម្មណ៍ខ្លាំងទៅរឿងប្របត្តិជ័យវរ្ម័នទី7ក៏ដូចជាព្រះនាងអន្តរទេវីយើងមានសភាសិទ្ធមួយគេហៅថាសំណាបយងដីស្រីយងប្រុសដូច្នេះទោះបីជាប្របត្តិជ័យវរ្ម័នទី7ហ្នឹងលោកទៅធ្វើសឹកដើម្បីវាយពួកចាមពួកឈ្វាហ្នឹងនឹងទៅកដោយក៏ប្រពន្ធនឹងផ្ទះហ្នឹងរបៀបដូចយើងថាប្តីទៅប្រមាញ់នៅក្នុងព្រៃក៏មានគេហៅថាតំណមឬក៏ត្រូវធ្វើអ្វីបន់ស្រន់ដើម្បីធ្វើមិនឲ្យស្វាមីហ្នឹងគឺថាមានសុវត្ថិភាពនឹងវិលត្រឡប់មកទីលំនៅមកវិញគឺដូចគ្នាយ៉ាងហ្នឹងគឺព្រះនាងអន្តរទេវីមិនដែលចោលគឺបូជានឹងជាប់រហូតដឹងពីរឿងថាទួលនទីរបស់ស្ត្រីមានបែប
មានរបៀបម៉េចហើយនឹងជាមេផ្ទះនឹងរបៀបម៉េចហើយពេលហ្នឹងគឺជ័យវរ្ម័នទី2គឺបើកចំហអារឿងសិទ្ធិនារីហ្នឹងគឺវាពេញហ្មងចា៎ពលរដ្ឋនិន្នាធិវីចង់ធ្វើអីអ្វីដែលថាចម្រុងចម្រើនដល់ប្រទេសជាតិគឺជ័យវរ្ម័នទី2គឺថាបើកដៃឲ្យទាំងអស់បាទឃើញគាត់ធ្វើបានជោគជ័យមែនគឺថាដឹកនាំគឺថាប្រទេសជាតិជំនាន់ហ្នឹងបានជោគជ័យហើយប្តីចេញទៅធ្វើសឹកចឹងប្រពន្ធនៅផ្ទះចឹងគាត់មិនធ្វើផ្ទះយើងតូចណាគឺមហានគរហ្មងបាទគាត់ចាត់ចែងបានទាំងអស់អញ្ចឹងវាស្ត្រីយើងខ្លាំងមិនចោលទំនៀមទម្លាប់ចានៅទំនៀមទម្លាប់ឧទាហរណ៍ដូចជាការគោរពបូជាវាមានប្រសង់និមន្តប្រសង់ដើម្បីចយ័ន្តតោរបៀបគេហៅថាប្រសិទ្ធពរជ័យអញ្ចឹងចាហើយនៅក្នុងរូបដែលយើងកសាងរួចទៅហើយទោះបីជាយើងកសាងនឹងធម្មតាបរិបាតែគេកសាងហើយមិនទាន់មានព្រលឹងអីឡើយទេគឺថាជាដុំសិលាគេថាដុំថ្មតទេហ្នឹងគាត់ថារូបនេះគឺបាបហើយនឹងរូបនោះគាត់តែប៉ុណ្្នឹងទេកាលណាយើងធ្វើអភិសេកដូចនៅប្រទេសខ្មែរអញ្ចឹងទោះបីមិនដល់មិនទាន់មកដល់នៅសហរដ្ឋអាមេរិកក៏ដោយការរៀបចំតាមទំនៀមទម្លាប់ជាពិធីអភិសេកនៅរូបបរិមាទាំង4ហ្នឹងគឺមានតោ2ជ័យវរ្ម័នទី21ហើយពលរដ្ឋអន្តរជាតិមួយទៀតហ្នឹងគឺដើម្បីអន្តងពលឹងហ្នឹងឲ្យចូលគឺមកសន្តិដ្ឋនៅអ្វីដែលយើងបំរុងយកមកដល់សាររដ្ឋអាមេរិកគឺឲ្យមានជីវិតតាំងពីហ្នឹងមកចាអញ្ចឹងឥឡូវខ្ញុំចុះទៅធ្វើអបិស័យហ្នឹងយើងសប្បាយចិត្តនឹងធ្វើអ្វីដែលដូចថាជាគេរមត់មរតកផោះខ្មែរយើងជាផោះបុព្វបុរសយើងដែលយងយកមកផ្សព្វផ្សាយនៅក្រៅប្រទេសមិនថាលោកតាលោកយាយតែគាត់អញ្ជើញទៅថ្ងៃហ្នឹងលើទាំងព្រះសង្ឃអីហ្នឹងលើយើងធ្វើកិច្ចការអញ្ចឹងគាត់សប្បាយចិត្តណាស់ដែលយើងនាំប្រពៃណីវប្បធម៌របស់យើងបរិຫານមកដល់កូនចៅជំនាន់ក្រោយគាត់ខ្លាចភ្លេចគាត់ថាគាត់បារម្ភខ្លាចថ្ងៃក្រោយទៅនៅក្រៅប្រទេសហ្នឹងដូចថាក្មេងៗនេះអត់ចេះអីទាំងអញ្ចឹងទៅគាត់ឃើញយើងធ្វើអញ្ចឹងគាត់សប្បាយចិត្តគាត់គ្រប់គ្រងយើងមែនតែនឥឡូវហ្នឹងយើងការផ្សព្វផ្សាយចាផ្សព្វផ្សាយទៅប្រទេសចាឲ្យគេស្គាល់ខ្មែរចាឲ្យគេស្គាល់ខ្មែរយើងមានវប្បធម៌អរិយធម៌នេះថាល្អណាស់អញ្ចឹងឥឡូវហ្នឹងគាត់ជាវគ្គទី2នៅវគ្គទី3គឺរបងរបងដែលខ្ញុំនិយាយមុនសរុបទៅហ្នឹងរបងនោះគឺជាថវិកាច្រើនយើងមានរបងនេះហ្នឹងមានរូបយក្សរូបទេវតាទៅយើងទាញព្រាត់ទាញដូចថាផ្លូវទៅប្រាសាទបាយ័នហ្នឹងប្រហែលជាអាចលោកតាលោកយាយជួយមកវឹកទៀតនៅក្នុងឆ្នាំនេះយើងយកប្របាត់ចែកឆ្នាំមុនយើងយកព្រំបានមកហើយយើងមកហើយឥឡូវយើងយកជ័យវរ្ម័នឲ្យព្រះអង្គយាងមកម្សាទៀតនៅឆ្នាំ2017នេះ2018ប្រហែលយើងនិយាយថាយើងធ្វើនាកធ្វើលបងអញ្ចឹងមួយឆ្នាំយើងធ្វើមួយវគ្គសិនព្រោះយើងកម្លាំងយើងក៏យើងត្រូវការជួយច្រើនហើយនឹងថវិកាយើងក៏ត្រូវការច្រើនហើយអញ្ចឹងលើឆ្នាំនេះយើងនឹងយាងប្របាត់ជ័យវរ្ម័នប្រនាងអន្តរទេវីនឹងតោសម្បូរព្រៃគប់មកគូនឹងដើម្បីយើងដាក់ខ្លោងទ្វារឲ្យក្បាច់បន្ទាយស្រីក្បាច់បន្ទាយស្រីហ្នឹងគឺក្បាច់ល្អិតណាស់ហើយអញ្ចឹងជាងធ្វើការពេលវេលាច្រើនហើយអញ្ចឹងគេយកថ្លៃហើយយើងធ្វើបុសសាយទៀតទាំងសងខាងប្រហែលខ្ញុំគិតមើលទៅគឺអ្វីៗទាំងអស់តើស្ថិតនៅក្នុងគម្រោងការណាពេលព្រោះអ្វីៗទាំងអស់គឺតាក់ទងនៅក្នុងការចំណាយថវិកានឹងច្រើនទោះបីយើងដឹងថាការចំណាយនឹងវាច្រើនយ៉ាងណាក៏ដោយប៉ុន្តែបើសិនជាយើងគិតមើលនៅក្នុងទឹកដីសហរដ្ឋអាមេរិកបើយើងមានគេហៅថាមានឱកាសនឹងទទួលយកនៅឬក៏ការបន្តនៅការផ្សព្វផ្សាយអរិយធម៌របស់យើងរហូតដល់ទឹកដីថ្មីនេះក៏ដូចយើងជាជនភៀសខ្លួនយ៉ាងដែរគឺមកតាំងទីលំនៅនៅទឹកដីថ្មីហ្នឹងគឺយើងតែងតែសំប្រម៉ែប្រមូលរបស់ណាដែលគេហៅថាតំណាងនៅអត្តសញ្ញាណរបស់យើងនឹងផ្ទាល់ហើយនៅក្នុងនេះគឺខ្ញុំមើលទៅហ្នឹងក៏ចូលចិត្តដែរដែលមានប្របាទជ័យវរ្ម័នទី7ហ្នឹងពនាងអន្តរទេវីហើយនឹងរូបបាយ័នហ្នឹងផ្ទាល់តែម្ដងមកដល់ទឹកដីទីក្រុងលវ៉ាល់នេះគឺយើងរកកន្លែងផ្សេងហ្នឹងគឺអត់ទាន់មានឃើញទេកន្លែងហ្នឹងបើសិនតែបានមកមែនគឺច្បាស់ជាយើងអាចនឹងប្រម៉ែប្រមូលអន្តងពលឹងហ្នឹងកាន់តែខ្លាំងហើយម្យ៉ាងទៀតគឺអត្តសញ្ញាណរបស់យើងដែលជាខ្មែរហ្នឹងគឺអាចនឹងប្រាប់អ្នកដតីទៀតដែលចង់ដឹងអំពីវប្បធម៌របស់យើងវាមិនតើហេតុអាមេរិកបានជាយើងគេថាច្បិចយកនៅអាគេថាខ្លឹមសារនៃព្រលឹងរបស់ខ្មែរហ្នឹងទោះបីតិចតួចក៏ដោយហ្នឹងតើវាមានអត្តន័យមិនទៅដល់ប្រជាពលរដ្ឋខ្មែរដែលមកតាំងទីលំនៅដែលជាអតីតជនពីខ្លួននឹងផ្ទាល់តែម្ដងហ្នឹងគឺនៅក្នុងសហរដ្ឋអាមេរិកហ្នឹងចា
ចឹងកន្លែងហ្នឹងថ្ងៃក្រោយទៅគឺកន្លែងប្រគំគុំធាតតែមានតាំងពីជាប្របត្តិជ័យវរ្ម័នមានព្រះនាងអន្តរទេវីតោសម្បូរព្រៃគប់ហើយនឹងនាគបាទរូបហើយនឹងនាគលបងនាគមានយក្សមានទេវតាចឹងដូចយើងបញ្ចុះធាតកន្លែងហ្នឹងវាថាយើងតាមសាសនាយើងថាបញ្ចុះធាតគុំធាតប៉ុន្តែបើយើងនិយាយពីខាងផ្លូវមនុស្សលោកវិញគេហៅថាកន្លែងប្រវត្តិសាស្ត្រខ្មែរមួយបាទកន្លែងហ្នឹងគឺយើងផ្សព្វផ្សាយប្រវត្តិសាស្ត្រខ្មែរយើងអត្តសញ្ញាណវប្បធម៌ខ្មែរយើងហ្នឹងបញ្ជាក់ថាហ្នឹងខ្មែរយើងអ្នកណាក្រៅពីប្រទេសមកក្រៅពីស្ទេតណាផ្សេងផ្សេងមកគឺមកថតរូបទៅផ្សព្វផ្សាយហើយបាទយើងខ្មែរយើងមានអរិយធម៌មានអីអីចឹងទៅគឺយើងក៏ខ្មែរយើងក៏មានមោទនភាពតាមនឹងដែរចាជួនកាលក៏អាចជាតំណាងបើសិនជាយើងប្រជាពលរដ្ឋខ្មែរដែលមានលទ្ធភាពនឹងធ្វើដំណើរទៅមាតុភូមិរបស់យើងនឹងផ្ទាល់ដើម្បីទៅមើលរបស់គេហៅថារបស់ពិតណាចារបស់គឺរបស់ពិតគឺរបស់បុរាណរបស់យើងនឹងគឺនៅក្នុងខេត្តសៀមរាបឬក៏កំពង់ធំឬក៏ខាងមន្ទីរមានជ័យឬក៏អីនឹងមានច្រើនភាសាទាំងអស់នឹងមានច្រើនណាហើយយើងអាចនឹងទៅទស្សនាផ្ទាល់ហើយប៉ុន្តែបើសិនជាយើងអត្តខាត់ទេមិនសូវមានបច្ច័យអីច្រើនមើលតែយើងមើលប្រព័ន្ធហ្នឹងចាត់ទុកថាអានឹងលៀបដូចគេថាអន្ទងទឹកចិត្តរបស់យើងជាប់ព្រួយហើយសង្ឃឹមថាថ្ងៃណាមួយយើងអាចនឹងឈានហើយនឹងចំណាយពេលវេលាមិនចាំបាច់ធ្វើទេសចរទេគឺលេងបងប្អូនហ្នឹងក៏យើងឆ្លៀតឱកាសទៅមើលនៅរបស់ដែលមានតម្លៃជាទីបំផុតនៅក្នុងសកលលោករហូតដល់ខ្លាយទៅជាបេតិកភណ្ឌពិភពលោកដែលគេទទួលស្គាល់ឧទាហរណ៍ដូចជាប្រាសាទព្រះវិហារអង្គរវត្តហើយសម្បូរព្រៃគុកទៅថ្ងៃក្រោយគឺគេចង់ដាក់ចូលនៅក្នុងបេតិកភណ្ឌពិភពលោកហ្នឹងដែរប៉ុន្តែយើងត្រូវដាក់ពាក្យណាឲ្យពួកខាងយូនីសកូបាទយូនីសកូនឹងគឺគេមកពិនិត្យហើយចាដើម្បីថែរក្សាជាបន្តបន្ទាប់ចាសំខាន់គឺក្មេងៗតែពេលឃើញយើងតុបតែងកន្លែងនឹងស្អាតទៅគឺថាចង់ទៅដូចថាអន្តងដូចរបងមានប្រសាសអញ្ចឹងគឺអាចចង់ទៅស្រុកខ្មែរឥឡូវនឹងអត់មានចិត្តថាចង់ទៅយ៉ាងម៉េចយ៉ាងម៉េចទេប៉ុន្តែដល់ពេលយើងឃើញអស់ហ្នឹងទៅនឹងឃើញអញ្ចឹងឃើញរបស់ពិតអញ្ចឹងដូចជានាំទេសចរចូលស្រុកដែរហើយនាំដូចថាពេលយើងស្គាល់ទៅដូចថាវាដូចប្រាវខ្លួនឯងថាដូចថាចុំអញប្រទេសអញចាប្រទេសអញមានអញ្ចឹងអញ្ចឹងទៅឃើញទេសចររាប់លានអ្នកចូលពេញប្រទេសអញ្ចឹងទៅវាឃើញប៉ុន្តែឥឡូវដូចអត់តឃើញថាសពខ្មែរហ្នឹងយ៉ាងម៉េចទេប៉ុន្តែអ្វីដែលយើងធ្វើហ្នឹងគឺមានផលប្រយោជន៍ច្រើនដល់ក្មេងៗជំនាន់ក្រោយហ្នឹងអញ្ចឹងសង្ឃឹមថានឹងកើតឡើងអញ្ចឹងបើឆ្នាំមុនយើងធ្វើបានព្រមឆ្នាំនេះយើងធ្វើបានអ្វីដែលបំពេញរបស់បួនហ្នឹងរូបសំណាក់បួនហ្នឹងយើងមកក្នុងឆ្នាំនេះអញ្ចឹងឆ្នាំក្រោយយើងបញ្ចប់លបងខ្លោងទ្វារហើយនឹងរូបយៈរូបទេវតានឹងសង្ឃឹមថាលោកតាលោកយាយបងប្អូនជួយគ្រប់គ្រងពួកសមាជិកក្រុមខ្មែរទាំងអស់នឹងអ្នកដែលស្ម័គ្រចិត្តហើយនឹងបងប្អូនទាំងអស់ដែលមានដូចថាជួយតាំងពីដើមមករហូតដល់ឥឡូវហើយនឹងក៏សូមមេត្តាជួយបន្តទៅទៀតដើម្បីយើងឈប់បញ្ឈប់កម្រងនឹងបញ្ចប់កម្រងនឹងខ្ញុំក៏អត់ចង់នៅយូរដែរនឹងមានតរទៅទៀតអត់ទេខ្ញុំទៅឃើញអត់ទេខ្ញុំនឹងគិតថាឆាប់បញ្ចប់ទៅខ្ញុំក៏អង្គដកខ្លួនទៅដែរកន្លែងហ្នឹងអានេះចាំគិតទៅថ្ងៃក្រោយទៀតចាំគិតតែចាព្រោះនៅដូចថាឥឡូវហ្នឹងវាថាបំណាច់ទៅជ្រុលក្បាលហើយធ្វើឲ្យចាប់បារោយអត់ចង់ថាឈប់ពាក់កណ្ដាលផ្លូវឯងកុំឲ្យថាយើងជាស្ត្រីមួយរូបដែរយើងតាំងថាយើងស្ត្រីជំនាន់មុននៅធ្វើបានចន្លោះពេលឥឡូវយើងរៀនចេះដឹងប៉ុណ្ណឹងរឿងអីយើងធ្វើមិនបានសំខាន់យើងបើកចិត្តគេថាព្រំវិហារធម៌ទាំង4នៅក្នុងខ្លួននេះយើងដើរទៅយើងមានភាពតស៊ូខន្តីអនុគ្រោះអីចឹងមកទាំង4ហ្នឹងទៅយើងអាចធ្វើបានអញ្ចឹងមានការដូចថាមានការលើកទឹកចិត្តច្រើនពីស្រុកខ្មែរហើយនឹងនៅស្រុកនេះជាពិសេសបងអញ្ចឹងចាំឲ្យខ្ញុំឈប់ពេលពីក្រុងខ្មែរនឹងខ្លាចអត់មានណាបន្តមែនទេអត់ពីខ្ញុំក៏មានអ្នកប្រគេបន្តច្រើនទៀតដែរដោយសារខ្ញុំថាយើងធ្វើឲ្យពីដើមឲ្យដល់ចាប់ដើមហើយក៏ឲ្យបញ្ចប់ដែរប៉ុន្តែចាប់ដោយជោគជ័យចាយ៉ាងណាមិញនៅក្នុងតាមខ្ញុំពិនិត្យហើយនឹងពិចារណាមើលទៅអ្វីៗទាំងអស់ដែលអាចគឺថាមានវត្តមាននៅក្នុងទីក្រុងលូវែលនឹងនៃរដ្ឋ Massachusetts របស់យើងនឹងផ្ទាល់គឺអាស្រ័យទាំងស្រុងនៅចំពោះការគ្រប់គ្រងពីបងប្អូនខ្មែរនិងបងប្អូនឯទៀតដែលនៅរដ្ឋនានានៅក្នុងសាធារណរដ្ឋអាមេរិកនឹងដែលមានបងប្អូននៅក្នុងទីក្រុងលូវែលនឹងផ្ទាល់មកលេងអីចឹងគឺថាអាចនឹងជួយជ្រោមជ្រែងទៅតាមសមត្ថភាពរបស់ខ្លួនធ្វើយ៉ាងណាឲ្យយ៉ាងហោចណាស់ក៏មានពលឹងខ្មែរមកដុំគឺកំពុងតែកកើតនៅក្នុងទីក្រុងលូវែលនេះដែរហើយកន្លងរួចមកហើយនឹងគឺមិនដឹងថាមានពាក្យអ្វីដែលនឹងត្រូវថ្លែងអំណរគុណចំពោះលោកតាលោកយាយបងប្អូនទាំងអស់ដែលបានចូលរួមនៅក្នុងការកសាងហើយនាំយកនៅចម្លាក់បាយូនពីប្រទេសកម្ពុជានឹងក្តីតទៅអនាគតយើងមានចម្លាក់ឯទៀតទៀតដែលជាតំណាងអរិយធម៌របស់ខ្មែរហ្នឹងគឺវាមានគេហៅថា4យ៉ាងនឹងមកដល់សាធារណរដ្ឋនេះទៀតហើយដូច្នេះគឺទឹកចិត្ត
បងប្អូនទាំងអស់លោកតាលោកយាយនឹងគឺមិនដែលអខាននេះក្រុមអាជ្ញាធរទាំងអស់គឺថាតែងតែគ្រប់គ្រងចនិចហើយសង្ឃឹមថានៅថ្ងៃទី25ខែមិថុនាគឺខែ6ខែក្រោយនេះឯងគឺនៅឯសំពើមាសចឹងចាសំពើមាសពេលព្រឹកហ្នឹងគឺមានរៀបចំនៅពិធីបុណ្យផ្កាប្រាក់ដើម្បីរៀបចំសម្រាប់នៅក្នុងការចំណាយនៃការកសាងរូបបដិមាទាំង4ដែលបានធ្វើរួចទៅហើយអភិស័យរួចទៅហើយហ្នឹងគឺមកដល់ទឹកដីទីក្រុងលូវែលទៀតហើយសង្ឃឹមថានឹងជួបគ្នាបានច្រើនកនៅថ្ងៃទី25គឺថ្ងៃអាទិត្យហ្នឹងហើយបាទខែ6បាទអរគុណចាយើងសង្ឃឹមថាលោកតាលោកយាយចូលរួមច្រើនថ្ងៃនោះហើយយើងឃើញស្នាដៃមកហើយពួកយើងនិយាយចំទៅយើងអត់មានបែងចែកទេចាយើងធ្វើដើម្បីខ្មែរគឺខ្មែរតែមួយឲ្យតែពាក្យខ្មែរគឺខ្មែរយើងតំណាងខ្មែរទាំងអស់ចាអ្នកខ្មែរមួយណាក៏មានចំណែកដែរឲ្យតែខ្មែរអញ្ចឹងបើខ្មែរល្អគេទៅសើខ្មែរយើងខ្មែរក៏យើងមានមោទនភាពដែរបើយើងនិយាយថាខ្មែរអន់យើងខ្មែរក៏យើងអន់ដែរអញ្ចឹងយើងក្រុមខ្មែរហ្នឹងគឺកដាលយើងអត់មានថាផ្អៀងទៅខាងណាទេយើងធ្វើដើម្បីខ្មែរដើម្បីបងប្អូនលោកតាលោកយាយកូនចៅយើងជំនាន់ក្រោយអញ្ចឹងចិនមួយណាក៏នៅក្នុង China Town ហ្នឹងអញ្ចឹងយើងខ្មែរ Cambodia Town ហ្នឹងបានន័យថាខ្មែរមួយណាក៏នៅក្នុង Cambodia Town ហ្នឹងអញ្ចឹងយើងល្អអាក្រក់គឺយើងទទួលទាំងអស់គ្នាអញ្ចឹងឥឡូវយើងមានមោទនភាពដែលយើងនាំវប្បធម៌របស់យើងមកផ្សាយដល់ប្រទេសជនជាតិដតីនិងកូនចៅជំនាន់ក្រោយអញ្ចឹងយើងត្រូវការគាំទ្រទាំងអស់គ្នាយើងល្អទៅយើងល្អទាំងអស់គ្នាហើយនាងខ្ញុំក៏មិននៅនឹងយូរដែរយើងផុតតំណែងជាប្រធានហ្នឹងក៏យើងបដូរវេនទៅអ្នកដតីទៀតហើយថ្ងៃក្រោយក៏មានក្មេងៗជំនាន់ក្រោយកូនចៅយើងហ្នឹងក៏អាចមកចូលក្នុងក្រុមខ្មែរហ្នឹងថែរក្សាសមត្ថផលហ្នឹងទៅតទៅទៀតអញ្ចឹងយើងជាម្ដាយជាឪពុកជាលោកតាលោកយាយហ្នឹងគឺជួយណែនាំជួយបញ្យលផងបើសិនមានឱកាសដើម្បីឲ្យគ្នាយល់ពួកយើងនឹងចេះបន្តទៅទៀតហើយយើងធ្វើបានប៉ុណ្ណឹងយើងជួយថែសារទាំងអស់គ្នាអញ្ចឹងយើងសង្ឃឹមថាលោកតាលោកយាយចូលរួមថ្ងៃ25ហ្នឹងឲ្យបានច្រើនយើងនឹងប្រកាសបន្តទៅទៀតចា៎ដោយសារពេលវេលាមានកំណត់យើងសូមជម្រាបលាលោកតាលោកយាយក្នុងរាត្រីនេះសូមមានសេចក្តីសុខចម្រើនអាយុយឺនយូរសុខភាពល្អចា៎រាត្រីសួស្តីបាទរាត្រីសួស្តីអរគុណបានជូបឆោមកែវនីមុលអូនល្អគ្មានទោះសម្រស់រកគ្មាននៃក្នុងលោកាពេលឃើញស្រីភ្លាមចិត្តរៀមកញ្ជ្រួលស្នេហាសូមអូនមេត្តាដាក់ទានស្នេហាឲ្យខ្ញុំបានយល់អូនល្អទាំងអស់ស្រស់គ្មានទាស់ភ្នែកមើលយូរពេញចិត្តអង្ណែគុណមិនចែងចែត្រៀមប្តឹងរូបស្រីលាំងក្នុងចិត្តបងអោបោផាអើយរូបអូននេះឃើញជាគូក្រងជាតិនេះរៀមអោកន្លងបើបានលួនល្អមកក្នុងខ្នងបីនៅឆ្ងាយព្រួយណាស់ណាស្ងួនពេលបានជួបអូនគួនណាស់នឹមនួនអូនព្រមប្រោះនៃរៀមរស់ជាតិនេះមានប្រាថ្នាអ្វីក្រៅពីរូបស្រីជាទ្រព្យចិនណូវែលរៀមសោកញាស្នេហ៍ជាតិនេះមានតែអូនទេព្រៀមសូមថ្នមថែប្រគល់ក្តីស្នេហ៍នឹងចិត្តភ័ង្គក្តីព្រមស្នេហ៍បងទៅគុំនៅយូរពេកណាកែវចរណៃជាតិនេះរៀមរស់ព្រោះស្រីគុំអោយបងខ្សាយព្រោះខានបានអូនអ
นาสงูนเปลบานชูปูนกูนักน้ำนวลอ้อนพร้อมพร้อมในเรียมรุ่งจีดนี้เหมือนตราขนาไว้กลางปีรูปใสจีตรงจันโนวัลเรียมส้มยาสไนคิดนิ่งเมียนใต้โอนตีเรียมส้มถนอมท้ายโปรโกดได้สไนนึงจัดยังคดายพร้อมสไนป้องเตยกุมในอยู่เป็กนาข้าวจอร์ไนเจียดนิ่งเรียมรุ่งปลุกใสกุมอ้อยบองใสรวงคานบ้านโอน